ក្នុងភូមិសំរោងសង្កាត់កូនគ្រៀកក្រុងសំរោងខេត្តឧត្តរមានជ័យបាទសូមបញ្ចប់វីដេអូឃ្លីបបាទនេះគឺជាវត្តថ្មបាទវត្តរាជាសំរោងបាទស្ថិតនៅក្នុងវត្តសំរោងតែម្ដងបាទសូមធ្វើពួកយើងគួរឲ្យសោកស្ដាយណាស់បាទដែលបានរើប្រាសាទអស់រលីងយកមកដាក់ធ្វើជាគ្រឹះបាទអានេះគឺជាក្បាច់រូបអាទិទេពមួយបាទព្រះឥន្ទ្រព្រះឥន្ទ្របាទរូបព្រះឥន្ទ្របាទនឹងផ្ដែរបាទបន្តែត្រូវបានរើយកមកដាក់ធ្វើជាខឿនវិហារអស់គួរ